ការប្រកួតបាល់ទះ4ស្មើដណ្ដើមពានរង្វាន់ Special Volleyball Challenge 2021ដែលទទួលបានការគាំទ្ររៀបចំដោយសហព័ន្ធកីឡាបាល់ទះកម្ពុជាបានបញ្ចប់ដោយជោគជ័យបន្ទាប់ពីដំណើរការប្រកួតដ៏ស្វិតស្វាញអស់រយៈពេលជាង3សប្តាហ៍កន្លងទៅនៅក្លឹបបាល់ទះវិសាខា ចំពោះលទ្ធផលការប្រគួតវាផ្ដាច់ព្រាត់កាលពីថ្ងៃទី17ខែតុលាឆ្នាំមិញវិសាខាបានខ្លាយជាជាងឯកបន្ទាប់ពីយកឈ្នះ២0ទល់នឹង0លើក្រុម PS Concrete ក្នុងបន្ទប់25ទល់នឹង17និង25ទល់នឹង12ខណៈក្រុមមហាផ្ទៃបានទទួលចំណាត់ថ្នាក់លេខ3ក្រោយយកឈ្នះក្រុមអធិរាជប្រអប់២0ទល់នឹង0ដូចគ្នាក្នុងបន្ទប់25ទល់នឹង20និង25ទល់នឹង22 លោកបណ្ឌិតអង្គសេរីពិសិដ្ឋប្រធានគណៈកម្មការរៀបចំការប្រកួតបានធ្វើការវេលាដ៏លំអៀងខ្ពស់ចំពោះការរៀបចំពានរង្វាន់ Special Volleyball Challenge 2021លើកដំបូងដែលដំណើរការយ៉ាងរលូនទោះបីរៀបចំក្នុងបរិបទ Covid-19 តែដោយមានការទុកចិត្តពីគណៈកម្មការនិងគ្រប់ភាគីពាក់ព័ន្ធចូលរួមទៅជំរុញឲ្យដំណើរការការប្រកួតមានភាពរលូននិងទទួលបានជោគជ័យ។ អវ័យដែលពិសេសលោកបានសង្កត់ធ្ងន់ថាពាក់ព័ន្ធនឹងការៀបចំតាមស្តង់ដារបាល់ទះអន្តរជាតិដែលជំរុញឲ្យក្រុមក្នុងកីឡាករចូលរួមទាំងអស់លេងតាមប្រព័ន្ធត្រឹមត្រូវតាមក្បួនច្បាប់បាល់ទះដូចជាការលើកបាល់មិនជាប់ពូលគឺលេងដាក់タッチជាដើម ការនេះលោករំពឹងថាព្រឹត្តិការណ៍នេះនឹងក្លាយជាផ្នែកមួយជំរុញវិស័យកីឡាបាល់ទះកម្ពុជាឲ្យកាន់តែរីចម្រើនពិសេសដំណើរឈ្មោះទៅស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាតែម្ដងចំពោះរង្វាន់ជ័យលាភីវិញជើងឯកវិសាខាទទួលបានពានអមនឹងប្រាក់រង្វាន់10លានរៀលលេខ2ក្រុម PS Concrete ទទួលបាន8លានរៀលនិងលេខ3ក្រុមក្រសួងហាផ្ទៃទទួលបាន6លានរៀលរីឯក្រុម Fair Play បានទៅក្រុមអធិរាជប្រអប់ទទួលបានប្រាក់លើកទឹកចិត្ត400000រៀលហុកដែរ